ឯងចាញ់ធ្វើការហើយវិញហើយមែននេះបាយខ្ញុំដួសទុកឲ្យឯងចាញ់ធ្វើការហើយខ្ញុំឆ្ងល់ឯងនេះខំប្រឹងផឹកម៉េះខ្លួននឹងធ្វើការធ្វើអីនេះផឹកមុំមកបានអីដឹង បែបបែបអញច្រើនទេឆាប់ឲ្យលុយអញទិញស្រាផឹកបើមិនចង់សៀសាច់លុយ អត់ទេឯងលុយមានតែ10000ទុកទិញដោះគោឲ្យកូនស្អែកហើយនឹងមកហូបយើងហូបទាំងអស់គ្នាស្អែកណា អាយ៉ាថ្ងៃហ៊ានតមកអញផងឥឡូវហ៎ យ៉ាក់ចាស់ឥឡូវហ៊ានបកចាំឆ្នាំងផងឯងឆាប់ទៅលើសវិញឲ្យឆាប់ អីថ្ងៃហ៊ានថ្លៅធំផងត្រាអញទៀតឥឡូវឲ្យលុយអញទិញស្រា អីលុយថាមានតែ10000ទេទុកទិញក្តោះគោឲ្យកូនហើយនឹងមកហូបទីស្អែកមិនតែឯងនិយាយចេះដោះគ្នាអញ្ចឹងហ៎កូនអេទុកអម៉ែទុកតាចាស់នេះមួយមើល ហេអញស្វងមែនតែអញច្បាស់អើយ ចាំតិចអញទៅបកជាមលេសិនមកវិញដោះស្រាយមកឯងទៀត អញឆ្ងល់គ្រួសារឯងមិនទៀតហើយលើតែឆ្លោះគ្នានឹង បងជើញចូលលេងក្នុងសិន អញសួរឯងម៉េចឥឡូវហ្នឹងអញឃើញតែឯងរករឿងដល់ប្រពន្ធទៀតហើយថាពីមុនទៅប្រពន្ធទៅធ្វើការស្រីឡុងសេតែឥឡូវប្រពន្ធនៅផ្ទះដាំបាយឲ្យឯងស៊ីហើយឯងមកវិញរករឿងប្រពន្ធទៀតផឹកស្រារាល់ថ្ងៃអាជាខ្មាស់គេទេអី ត្រូវអីបងដាក់វាខ្លះទៅបង ឯងចេះដឹងដងសរសៃអញចេះដោះស្រាយជើងធ្ងន់ម៉ែបង។